ជម្រាបសួរ friend friend ទាំងអស់គ្នាពូមីងអ៊ំអ៊ើបងប្អូនជីដូនជីតាសូមជម្រាបគ្នាដែរក្នុងបណ្ដា Facebook ហ่ะបងប្អូននៃពូមីងមីងទាំងអស់គ្នាសូមជម្រាបគ្នាដែរបាននៅក្នុងបណ្ដា Facebook ពួកអីនេះហើយមកនេះគឺមកចង់និយាយតិចចំពោះអាចយមកប្រហែល3 4 5 6 7 8 4 10ក្បាលនោះនិយាយចាដែលវាយើមើលលុយប្រទេសជាតិខ្មែរយើងវាយកលុយទៅជន់ជើងជីដូនជីតាឯងផ្ដាំឯងមកឲ្យឯងមកធ្វើកាជះគេនៅស្រុកគេឲ្យឯងមើលលុយមើលងាយលុយគេចាំមិនអាចយម៉ាយកូនមានរយៈអាអាចយមរាកូនមានកពុយួនអីអាចយមរាយឯងសញ្ញ័យទេចៃហាមនិយាយយូហៅយួនយួនអាចបើយួនមកឯងហៅយួនជីដូនជីតាឯងហៅតយួនយួនឯងហៅមិនហ៎អាបើកពុយាយវាថោកអាថោកកែហ្នឹងឯងឆ្កែកូនមានចោលកចយអាណាក៏ដោយមានចយមរាយណាអាចយមរាយណាក៏ដោយអញចង់ជេរទៅខ្លាចជេរទៅខ្លាចវាបាបតែខ្លាចវាខ្លាចអាពីក្បាលនោះអាដែលយកលុយសម្ដេចមកជន់ក៏ដោយម៉ែវាឯងរូបសម្ដេចមកជន់គាត់មានចោលកចយកូនមានសេលៀនឆ្កែក្លៀមមិនចាក់ចាប់បវាក់បំផាក់លួចពូជវានឹងកូនមានអាយះខ្វោកខ្វាក់សម្រាប់ប្រងម្ដងជួយឲ្យគេចុយព្រីកូនមានអាយះដាក់ចិត្តផ្ទះអាយះដល់កុំស្គាមមានសេលៀនមិនដែរឯងញ៉ាំត្រាប់ហើយកូនមានចោលកចយក៏អាយះខ្វោកខ្វាក់តែពេញទីក្នុងកុំចុយសេកាកូនឯងឯងត្រាប់ហើយលើក្រោយឯងកុំយកលួចទៀតបើថាអញចុះជួបឯងពេលណាកុំមានចោលកចយឯងមកធ្វើមនុស្សខ្ញុំអញហើយមកធ្វើនៅស្រុកអញហើយហែងហ៊ានយកលុយអញទៅជន់ជើងទៀតក៏រុញមិនចោលកចុយអាចុយម្រាយហែងមើងងាយសម្ដេចអញទៀតដូចមកអាកែហែងមើងងាយស្អប់លុយអញចឹងហែងមនុស្សតែទៅទៀតហែងវិញចាំដៃឈឺទៀតអត់កុំចោលកុយអាចុយម៉ែឯងមកទៅកពួយឯងវិញទៅប្រទេសយួនឯងវិញទៅអាយួនអាចុយម្រាយហែងមកទៅស៊ីស្រុកអញទៅទៀតបាញ់ម៉ែអោឯងជដូនជាតាឯងហីតែមើងងាយអញណាលើមនុស្សស្រុកឯងមើងងាយលុយអញទៀតហ្នឹងសម័យងប់ទៅឡានបុកខ្លាយចាប់ចិត្តទៅចដីដើម្បីឲ្យប្រជាជនប្រុសស្រីអញដើរជន់ក្បាលឯរាល់ថ្ងៃអាឆ្កែចោលកចុយទៅយះខ្វោកឯងអញមិនចង់ជេរទេអញប្រាប់ទៅហើយឯងហើយដល់ឯងអាចុយម្រាយមិនចុយម្រាយណាក៏ដោយតែហោះមកថាសាហាវហាមហាវយួនយួនពួកឯងស្អីកុំតែបានយួនជួយបានស្អីមិនចុយម្រាយណាអាចុយម្រាយណាកុំមិនចោលកចុយណាក៏ដោយតែហ៊ានកាន់ជើងអញជេរដល់ណឹងទៅថាចាស់ថាក្មេងឲ្យតែកពុយយួនដាក់ច្បាស់នេះអញនេះតែមើលសុធីមើលច្បាស់កុំមិនចោលកចុយរលាយខ្វោកខ្វាក់អញអត់មានមីទេអាណាក៏ដោយមានចំផឹងណាក៏ដោយឲ្យតាហ៊ានកាន់ជើងគឺអញ្ជើទាំងអស់ហើយចាំបន្តថានេះទេហើយអញដឹងថាអញ្ជើនេះមានមិត្តភក្តិខ្លះមិនពេញចិត្តចំពោះតែឯងជេតែអញថាទេអញបានជេចំពោះពីណាអញ្ជើតែពួកពួកយួនដែលថាវាមើងងាយខ្មែរហើយបើពីណាមិនពេញចិត្តពីណាមិនអីខ្ញុំមកថាអីទេខ្ញុំបានខឹងបងប្អូនអីណាទេបាទកូនខ្មែរបានតែដូចជាមួយទេគឺផ្ញើទៅតែយួនតែណាឯងខ្មែរខ្លះមិនពេញចិត្តតែគេមិនហ៊ាននិយាយគេមិនហ៊ាននេះឲ្យមករកខ្ញុំតែខ្ញុំមកថាអីទេគេបើតែខាងក៏ខាងទៅខ្ញុំមិនថាទេបើថាខាងខ្ញុំបានន័យថាទៅខាងនោះហើយខាងកាត់ជើងយួនមិនដឹងខ្ញុំត្រូវហើយត្រូវមាត់ខ្ញុំជេខ្ញុំអត់អីទេណាហើយខ្ញុំទាំងជេទាំងអស់ប្រៃឲ្យតែយួនហើយកូនមានចៅកចរគ្រួសារហ្នឹងលើក្រៅអង្ការថាអាចយមិនអានផ្ទះបាញ់កូនមានសេលៀនដើរចាយជាមាត់ចឹងអង្ការបើហើយបើមកអាច្បាស់ហើយឯងថ្ងៃណាហើយជន់យកលុយទៅជន់ថ្ងៃក្រោយបើហើយជាក្បាលហើយគេជន់វិញហើយអាចយមរាយអាកពូតយួនអាកពូតថោកខ្ទៀបម៉ាអេសៃអញវាមិនចេះភាសាឯងទេទៅអញអញខ្ញុំចង់ចេះទេអាភាសាឆ្កែអាចឆ្កែវាថោកខ្ទៀបទៅម៉ាក់ជឿជឿតែខ្មែរទៅវាចេះនេះដែរកូនមានរយៈអាចុយម្រាយអាឆ្កែហើយថ្ងៃនេះវាមានទៅប៉ុណ្ណាដល់ចង់ដល់ម៉ោងនេះដែរហើយអឺសំទោសផងដែរ friend friend ណាដែរ app មកខ្ញុំអត់បានឲ្យខំខំទៅវិញពួកអីវា friend ច្រើនពេកខ្ញុំអត់បានទទួលបានទេបាទសំទោសផងដែរ friend friend ណាដែរ app មកខ្ញុំអត់បានទៅវិញណាបាទអូខេសុធីកាមេរ៉ាបាយបាយសុធីបាទបាយ friend